ួស្តីអ្នកទាំងអស់គ្នាជួបគ្នាជាមួយវីដេអូថ្មីតែរៀងផ្លាច់តិចហើយពួកអីថ្ងៃហ្នឹងខ្ញុំនៅស្រុកអឺដោយសារតែមានអ្នកស្នងពអខ្ញុំធ្វើមីឆាអញ្ចឹងខ្ញុំក៏ធ្វើទៅឆ្ងាញ់មិនឆ្ងាញ់ហើយជាឆ្ងាញ់តែធ្វើតាមទៅព្រោះរបៀបនៅស្រុកស្រែយើងអត់មានអីគ្រប់គ្រឿងទេអញ្ចឹងទស្សនាពីវីដេអូមីឆាទាំងអស់គ្នាណាThank you.
ញុំមើលមីដាក់មើលមីយកទៅអស់មកយកទៅចានទឹកអីណាThank you.
មួយកោញ៉ាំមីជាមួយកោHello. Mommy. Ow. Come on, come on.